អញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីធ្ងន់ធ្ងរហើយមុននេះបន្តិច DJ ក្តំត្រូវបានជូនទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យខេត្តសៀមរាបក្រោយចេញរោគសញ្ញាដល់គូឲ្យសង្ស័យ DJ ក្តំត្រូវបានក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបងឯកខេត្តសៀមរាបបានជូនទៅធ្វើតេស្តរោគជំងឺ COVID-19 ជាបន្ទាន់ក្រោយពីចេញរោគសញ្ញាគូឲ្យសង្ស័យ មុននេះបន្តិចលោកចាន់សំណាងហៅ DJ ក្តាប់បានបង្ហាញអាការៈរបស់ខ្លួននៅលើបណ្ដាញសង្គម Facebook ។ដែលមានដូចជាក្អកហត់និងអស់កម្លាំងហើយខាងនេះលោកកំពុងតែស្ថិតក្នុងមន្ទីរពេទ្យបងឯខេត្តសៀមរាបដើម្បីពិនិត្យនិងធ្វើតេស្ត COVID-19 ។ DJ ក្តាប់ក៏បានបញ្ជាក់ផងដែរថាលោកបានធ្វើដំណើរចូលដល់ក្រុងសៀមរាបតាំងពីថ្ងៃទី18ខែមីនាឆ្នាំ2021កន្លងទៅ។ ដោយស្នាក់នៅផ្ទះបងប្អូននៅចំណុចភូមិតផលសង្កាត់ស្វាយដងគុំក្រុងសៀមរាបហើយនៅថ្ងៃទី28ម្សិលមិញនេះលោកចាប់ផ្ដើមមានអាការៈក្អកហត់និងអស់កម្លាំងក៏បានជិះផាសស្អੰមបែកស្លាកលេខសៀមរាប1 AA 8272របស់ឈ្មោះផុនឆេនភេទប្រុសអាយុ33ឆ្នាំទៅពិនិត្យសុខភាព ដោយនៅខាងក្នុងនោះនាយកដាប់បានសរសេររៀបរាប់ឲ្យដឹងថាសូមគោរំរាយការណ៍បឋមនៅវេលាមោង13:00នាទីថ្ងៃទី28ខែមិនិលឆ្នាំ2021នេះនៅសាឡាកុរុកុសលមានករណីបរិសុទ្ធម្នាក់ឈ្មោះច័ន្ទសំណាងហៅ DJ កដាប់ភេទប្រុសអាយុ33ឆ្នាំជាបុគ្គលិកផលតកម្មហងបានជិះផាសអាមតេកស្លាក់លេងសៀមរៀប 1AX8272 របស់ឈ្មោះ ភូមិឆេនភេទប្រុសអាយុ33ឆ្នាំបានចូលមកពិនិត្យសុខភាពបន្ទាប់ពីមានអាការៈក្អកហត់និងអស់កម្លាំងឈ្មោះច័ន្ទសំណាងហៅ DJ ក្តាប់បានជិះរថយន្តផ្ទាល់ខ្លួនចូលមកដល់ក្នុងក្រុងសៀមរាបកាលពីថ្ងៃទី18បច្ចុប្បន្នក្រុមគ្រូពេទ្យបានយករថយន្តសង្រោះនាំបុរុសរូបនេះទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបដើម្បីពិនិត្យនិងតេស្តរកកូវីដ -19 ចំណែកអ្នករថផាសអាំ បានស្នើអោយទៅសាលាករុកុសលជាបណ្ដោះអាសន្នដើម្បីធ្វើចតាលៃសាចានៅពេលនេះនៃក្ដាប់បានបង្ហាញอาการធ្ងន់ធ្ងរដែលជារោគសញ្ញារបស់ COVID-19 ហើយលោកក៏បានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យខេត្តសៀមរាបភ្លាមភ្លាមផងដែរហើយនៅពេលនេះគ្រូពេទ្យក៏បានយកសំណាក់របស់លោកទៅពិនិត្យរោគមិនរោគ COVID-19 ហើយ សង្ឃឹមថាគាត់មិនមានមេរោគ Covid-19 ផងចុះចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា